ចាសសូមគោរពជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាខណៈនេះផងដែរនៅខ្ញុំមានអត្ថបទព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថារឿងផ្លូវគោកល្បីខ្លាំងដល់ថ្នាក់សម្ដេចតេជោហ៊ុនសែនទូរស័ព្ទមកលោកមាសរិទ្ធីថាបើខុសសុំទោសគេបើត្រូវត្រូវពន្យល់ឲ្យច្បាស់ពីប្រភពចាប្រធានបទតកតងនឹងសំណួរចម្លើយរបស់កម្មវិធីលបងប្រាជ្ញាដែលថាផ្លូវគោកមាន3ប្រភេទនោះបានធ្វើឲ្យមហាជនសម្ដែងការរិះគន់យ៉ាងខ្លាំងហើយប្រធានបទនេះកំពុងផ្ទុះពេញបណ្ដាញសង្គមរហូតលេចឮដល់ថ្នាក់ដឹកនាំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយការពីព្រឹកមិញនេះក្នុងកម្មវិធីព័ត៌មានដំណឹងពេលព្រឹករបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសលោកមាសរិទ្ធីបានរៀបរាប់ដំណើរដើមតងដែលនាំឲ្យមានរឿងហេតុនេះកើតឡើងដោយបាននិយាយថាបន្ទាប់ពីឯកឧត្តមគង់វិមានបានបង្ហោះសាររួចមកលោកក៏បានទូរស័ព្ទមកលោកមាសរិទ្ធីតាក់ទងនឹងបញ្ហានេះដោយឯកឧត្តមគង់វិមានបាននិយាយថាការបកស្រាយរបស់លោកមាសរិទ្ធីពីម្សិលមិញគឺมันមានអ្វីជាកំហុសទេដោយគ្រាន់តែបង្ហាញអ្វីដែលខាងផលិតកម្មកម្មវិធីឋានសួគ៌និងឋាននរកយកឯកសារយោងមកឲ្យលោកបង្ហាញអ្វីគួរឲ្យភ្ញាក់ផ្អើលជារឿងរ៉ាវនេះក៏ធ្វើឲ្យសម្ដេចតេជោហ៊ុនសែនចាប់អារម្មណ៍ដោយលោកមាសរិទ្ធីបាននិយាយថាសម្ដេចតេជោក៏បានចាប់អារម្មណ៍ទៅលើចំណុចនេះដែរដោយសម្ដេចបានទូរស័ព្ទមកលោកថារឿងនឹងវាម៉េចអើមើលឲ្យច្បាស់បើថាខុសដឹងខុសត្រូវដឹងត្រូវបើខុសសុំទោសគេបើត្រូវត្រូវពន្យល់ឲ្យច្បាស់ពីប្រភពគូបញ្ជាក់ផងដែរថាបញ្ហានេះក៏បញ្ចប់ដោយអ្នកផលិតកម្មកម្មវិធីឋានសួគ៌ឋាននរកបានចេញលិខិតសុំទោសជាសាធារណៈទទួលស្គាល់កំហុសដោយអចេតនាដោយការយកចម្លើយពីសិភៅដែលពុំមានការទទួលស្គាល់ពីក្រសួងអប់រំយុវជននិងកីឡាហើយថានេះជាកំហុសរបស់ក្រុមការងារកម្មវិធីឋានសួគ៌ឬឋាននរកដែលចេញសំណួរចម្លើយពុំមែនជាកំហុសរបស់ពិធីការនីច័ន្ទកែវនិមលឡើយចំណែកបេក្ខជនលោកកៅសីហាដែលបានឆ្លើយថាផ្លូវគោកចែកចេញជាពីរប្រភេទដែលជាចម្លើយត្រឹមត្រូវនិងទទួលបានទឹកប្រាក់1000ដុល្លារព្រមទាំងបន្តឆ្លើយសំណួរយកប្រាក់រង្វាន់បន្ថែមទៀតនៅរដូវកាលទី2ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា